អូមួយតាក់ទងជាមួយនឹងសុភាសំណាងណាដោយសារតែទី1ធម្មតាខ្ញុំនឹងគាត់គឺមានតំណែងជាមួយនឹងគ្នារៀងជូរដែរអញ្ចឹងអ្នកដែលនៅពេលដែលខ្ញុំផុសវឹបមិនថាផេករឿងរបស់ខ្ញុំនៅក្នុងផេកសុភាសំណាងពីរមិនថាផេកចការសកាទេនឹង account រឿងនឹងតំណែងផ្សេងៗទាំងអស់គឺឆាតមកសួរខ្ញុំថាវាជាការប្រេងវាជាការលេងសើចឬក៏យ៉ាងម៉េចខ្ញុំបញ្ជាក់ថាខ្ញុំអត់ចេះប្រេងទេខ្ញុំនឹងគាត់គឺខ្ញុំសូមផ្ដាច់ទំនាក់ទំនងមិនថាទំនាក់ទំនងរាប់អានមិនថាទំនាក់ទំនងនៅការស្គាល់មិនថាទំនាក់ទំនងរស់ស៊ីមិនថាការងារហើយគាត់ក៏អត់មានជាប់ពាក់ព័ន្ធជាមួយនឹង brand YM ខ្ញុំតទៅទៀតដែរការពិតការផ្ដាច់រឿងតាក់ទងជាមួយនឹង brand UY ការផ្ដាច់ជាមួយនឹង brand នេះអត់ឲ្យកាត់អត់ឲ្យអីអត់បានកាត់អត់អីហ្នឹងគឺវាចូលប្រហែលជាប់តាំងពីមុនចូលឆ្នាំខ្មែរម៉េះក៏ប៉ុន្តែតាក់ទងទំនាក់ទំនងគឺយើងសូមតាមនិយាយទៅគឺដូចខ្ញុំនិយាយចឹងធម្មតាតកាលណាយើងមនុស្សខ្សែគប់គ្នាដែរជាមួយនឹងគ្នាត្រូវឬក៏យើងត្រូវតែមានបញ្ហាមួយគ្នាគឺយើងត្រូវតែប្រចាំអានឹងវាជារឿងធម្មតាមូលហេតុធម្មតាណាស់ទាំងអស់គ្នាត្រូវទេអញ្ចឹងខ្ញុំអត់ចង់ឲ្យវែងឆ្ងាយហើយអ្នកដែលគាត់តែទៅសួររហូតខ្ញុំពីគាត់វាថាពេលខ្លះគាត់ឆាតមកសួររហូតខ្ញុំរឿងនេះរឿងនោះអីចឹងទៅគឺខ្ញុំបញ្ជាក់ថាចាប់ពីថ្ងៃនេះទៅសូមកុំសួរខ្ញុំអត់ដឹងអីទេខ្ញុំអត់មានការពាក់ព័ន្ធអីទេខ្ញុំបញ្ជាក់ឲ្យហើយតែម្ដងណាព្រោះមនុស្សខ្ញុំស្គាល់គ្នាក្នុង social media ប្រចាំក៏ក្នុង social media ដែរកុំឲ្យថាពេលដែលប្រចាំអត់ប្រាប់គេផងអ្នកឯងអីគេមិនបានពេលដែលគេសួរអ្នកឯងទៅអ្នកឯងស្អីក៏អត់ដឹងអីចឹងទៅហើយខ្ញុំក៏អរគុណដូចគ្នាសម្រាប់អ្នកដែលគាត់គ្រប់គ្រងរឿងខ្ញុំបញ្ជាក់ថានៅក្នុងផេករឿងរបស់ខ្ញុំខ្ញុំនៅតែផលិតរឿងធម្មតាផេកសុភាសំណាងពីរយើងនៅតែផលិតរឿងធម្មតាហើយបងប្អូនខ្លះក៏គាត់ឆ្ងល់ថាបើបញ្ចប់ហើយចុះហេតុអីបានជាឃើញផុសរឿងសប្ដាហ៍ថ្ងៃហ្នឹងគឺមានរូបភាពឬក៏មានជាមួយនឹងការគាត់ចូលរួមសម្ដែងដោយសារតែនៅក្នុងហេតុផលថារឿងគឺគេថតមួយខែទៅពីរខែមុនអញ្ចឹងរឿងហ្នឹងគឺវាតាំងពីមុនចូលឆ្នាំខ្មែរវាចន្លោះមួយខែកន្លះទៅពីរខែមុនហើយអញ្ចឹងនៅពេលដែលគាត់សកម្មភាពគាត់ថតជាមួយនឹងខ្ញុំហ្នឹងគឺគាត់តាមតកាត់ចេញមកឯងរឿងឌីហ្សាញហ្នឹងនៅរឿងរលកជីវិតក្រោយក៏នៅមានគាត់ដែរតែបន្តមកទៀតគំនុំចាញ់ស្នៃវគ្គ2អីតគឺអត់មានវត្តមានគាត់ទេអញ្ចឹងកុំឲ្យឆ្ងល់ថាអូផុសអញ្ចេះតែជាក់ស្ដែងក្នុងរឿងមានគាត់វាជាការប្រេងវាជាការសម្ដែងដើម្បីយកវយូដើម្បីបំពល់សង្គមគឺអត់មានទេហើយការដែលខ្ញុំផុសបែបហ្នឹងទៅក៏ខ្ញុំការពារខ្លួនឯងដែរសម្រាប់ថាឲ្យអ្នកទាំងអស់គ្នាដឹងថាយើងបញ្ចប់តំណងត្រឹមហ្នឹងហើយខ្ញុំអរគុណដូចគ្នាសម្រាប់អ្នកដែលគាត់តែងតែគ្រប់គ្រងលេខខ្ញុំ YMW គឺគ្រប់គ្រងតាំងពីដើមមករហូតដល់ឥឡូវរស់ stock លក់អត់ចង់បានលេខ YM នេះគឺរស់ stock លក់អត់ចង់បានទេបងប្អូនអើយគឺសឹងថារោអត់បានហ្មងណារោអត់បានទេហើយតកតោមួយទៀតដែលខ្ញុំចង់និយាយប្រហែលថាហេតុនឹងផលគឺវាមានទេបងប្អូនធម្មតាមនុស្សវាសុទ្ធតែមានហេតុនឹងផលហើយតែខ្ញុំអត់បញ្ចេញហេតុនឹងផលអីច្រើនទេគណផោះតាំងខ្ញុំទុកចោលក្នុងដៃសិនចឹងណាអឹមតកតោជាមួយនឹងលេខរបស់ខ្ញុំខ្ញុំអរគុណមែនតើ stock មកក្រោយអ្នកទាំងអស់គ្នាអានេះបើកំប៉ុងថ្មីឲ្យមើលកាក់កំប៉ុងឡើងពេញសឹងកន្លះគីឡូមកក្រោយមានក្រប់វីតាមីនគ្រូតាដែលសរគុណនឹង2មកនេះគឺល្អខ្លាំងស្ទុំមើលតែបែកដឹងហើយថ្ងៃនេះអត់ផាត់មុខទេមុខខ្មៅខ្លួនសអ្នកទាំងអស់គ្នាឲ្យថតរឿងផងចេញហាក្តៅរហូតហើយអីស្បែកដល់តែស្អាតបងប្អូនចង់សាក់សាក់បានណាចេញមកខ្លួនក្អូបដូចគេបាញ់ទឹកអប់មានការការពារកម្ដៅថ្ងៃលាបទឹកផ្ដោសំណើមជួយចិញ្ចឹមបំពន់កោសិកាស្បែកជួយព្យាបាលសង្វាស្រាក់ស្នាមចំអាចនួយលើស្បែកបានល្អជួយជួយច្រើនខ្លាំងមែនតើម៉ូសិនគឺនៅមានធម្មតាមកកំប៉ុង15 230មកវាចូលចំខ្មែរវិញស្បែកខ្លោចស្បែកជួមលាបលេគេច្រើនកាត់លាយជូររបកច្រើនលាបលេរបស់ខ្ញុំទៅបងបាត់សង្វាស្រាក់ស្នាមចំអាចរួយស្បែករបៀបមិនក៏ប្រើស្លេកលឿនដែរណាហើយបើសិនជាចង់ស្លេកហត់លឿនគឺខ្លុំថែមអញ្ចឹងណាពី15ថែមស្ប៉ា2ឈុតអ៊ីនបុកមកទិញឥឡូវហ្វ្រីដឹកបញ្ជូនទៀតយកសេតមួយទៀតក៏បានដែរចំណេញច្រើនយកលេ3ក៏បាន15ដុល្លារហ្វ្រីដឹកយកសេតមួយទៀតគឺយកបានលេ5
ឲ្យបានរហូតដល់តលេ5ស្ប៉ា5តម្លៃត្រឹមតែ35 free ដឹកអញ្ចឹងចង់បានមួយណាក៏បានឆាតស៊ូពណ៌មានលម្អិតក៏បានដែរសាច់លេរបស់យើងបញ្ជាក់ថាវាអត់មានសារធាតុលាយកាត់ទេផ្សំមកពីវីតាមីនរូបមន្តដើមនៅកូរ៉េក្លិនក៏អូបដូចគេបាញ់ទឹកអត់មានការការពារនៅកន្លែងនេះសំខាន់ប្រផុសយើងមានលេខប្រវេតក្រសួងសុខាភិបាលស្របច្បាប់ត្រឹមត្រូវហើយដាក់អើយបងប្អូនតើជាចូលស្បែកញាក់ឃើញទេឃើញទេល្អខ្លាំងណាស់បងប្អូនអើយអរគុណឃើញទេអរគុណអរគុណអូអមីសាធិតមិនសាយឯងក៏បារម្ភអត់មានស្អិតកកបតិបតៈលៀបចូលអស់អស់តិចហើយក៏អត់មានសាធិតលេខប្រឆោតដែរ